ហើយយើងបានមកយករថយន្តប្រណិតដែលរថយន្តប្រណិតនេះគឺល្បីល្បាញទូទាំងប្រពលគឺ Bentley Mulsanne អញ្ចឹងឥឡូវយើងបានកោះចេញមកពីរឿងហើយក្រោយនេះដែលថាចង់បានរថយន្តប្រណិតមួយហ្នឹងគឺអាចតាក់ទងមកខាងជំរុំពីមួយម៉ូតូឬមួយក៏តាក់ទងលេខទូរស័ព្ទគេអរគុណច្រើនណាស់